ចាសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងក៏ក្រៅតែម្ដងវត្តមានបុគ្គលល្បីៗក៏ដូចជាតារាល្បីៗជាច្រើនដួងក្នុងពិធីមង្គលការលោកសុវណ្ណរធីនាល្ងាចនេះសុទ្ធតែសង្ហានិងស្អាតស្អាតមើលសឹងមិនស្គាល់ភ្នំពេញប្រិមិត្តជៀបច្បាស់រួចមកហើយថាថ្ងៃស្អែកនេះជាថ្ងៃពិសេសរបស់លោកសុវណ្ណរធីទន្ទឹងនឹងនេះដែរយើងសង្កេតឃើញថាលោកសុវណ្ណរធីនិងអ្នកនាងបុកសុចិត្តាដែលជាកូនក្រមុំនិងកូនកំឡោះគឺពិតជាមានរូបសម្រស់ស្រស់ស្អាតខ្លាំងណាស់ហើយចំណែកកម្មវិធីពិសាភោជនាហារនាពេលល្ងាចនេះគឺប្រារព្ធធ្វើឡើងនៅឯ The Premium Center Sansok Akedi ចាប់ពីម៉ោង 17:00 ក្នុងកម្មវិធីជ័យមង្គលរបស់អគ្គនាយកសារព័ត៌មាន TV Facebook រូបនេះបានធ្វើរៀបចំឡើងយ៉ាងអធិកអធមជាមួយនឹងក្បូរក្បាច់ដ៏ប្រណិតក្នុងកម្មវិធីទាំងមូលរួមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតក៏ដូចជាសម្អាងការដ៏គួរឲ្យទាក់ទាញនិងល្អឥតខ្ចោះដែរធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជនជាច្រើននិងមានការកោតសរសើរមិនដាច់ពីមាត់ផងដែរជាក់ស្ដែងក្នុងថ្ងៃដ៏វិសេសវិសាលមានសេរីសួស្ដីមួយនេះគេសង្កេតឃើញថាមានតារាប្រុសស្រីផ្សេងៗជាច្រើនដួងបាននាំគ្នាអញ្ជើញមកចូលរួមនឹងចាបុគ្គលល្បីៗជាច្រើនរូបទៀតដើម្បីចូលរួមអបអរសាទរជូនពរដល់គូស្វាមីភរិយាថ្មីចំពោះពិធីមង្គលការរបស់លោកសុវណ្ណរធីនិងអ្នកនាងបុកសុចិតាត្រូវបានមហាជនជាច្រើនជាពិសេសមិត្តភក្តិយុវវ័យដែលអ្នកនិយមគាំទ្រចំពោះអ្នកទាំងពីរបានសម្ដែងនូវអារម្មណ៍រំភើបនិងត្រេកអរជាមួយនឹងពាក្យជូនពរជាច្រើនទៅកាន់អ្នកទាំងពីររូបដែលជាគូស្វាមីភរិយាថ្មីថ្មោងឲ្យទទួលបាននៅសុភមង្គលដ៏ពិតប្រាកដនិងជោគជ័យនៅរាល់ភារកិច្ចផងដែរចំណែកល្ងាចនេះផងដែរមានបុគ្គលល្បីៗជាច្រើនរូបក៏ដូចជាតារាល្បីជាច្រើនដួងព្រមទាំងភ្ញៀវកិត្តិយសជាច្រើនចូលរួមអបអរសាទរអ្នកទាំងពីរចាដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមទៅទស្សនាវីដេអូទាំងអស់គ្នាជាមួយនាងខ្ញុំចាមង្គលការរបស់បងសវណ្ណរធីជាមួយនឹងភរិយារបស់គាត់តែម្ដងហើយថ្ងៃនេះមានក្រុមការងារទ្វេ B ច្រើនមែនតើរួមទាំងថ្នាក់ដឹកនាំក៏ដូចជាពុកម៉ែបងប្អូនដែលគាត់បានចូលរួមមកក្នុងកម្មវិធីនេះក៏ដូចជាសិល្បករសិល្បការិនីបានជួយមកចូលរួមយ៉ាងកកកលនៅទឹកដីសែនសុខតែម្ដងបាទនៅខាងក្រោយក្នុងរបស់ខ្ញុំបាទនេះគឺលោកសវណ្ណរធីកំពុងតែថ្លែងអំណរគុណទៅដល់ភ្ញៀវកិត្តិយសទាំងអស់ដែលអញ្ជើញចូលរួមក្នុងកម្មវិធីរបស់គាត់ក្នុងថ្ងៃនេះផ្ទាល់តែម្ដងបាទឥឡូវនេះយើងទុកឲ្យនាទីនេះឲ្យលោកអ៊ំស្រស់បាទបាទឥឡូវនេះទីទៀតនេះលោកសវណ្ណរធីនឹងរៀបចំធ្វើការបោះបាច់ការប្រិមិត្តហើយក៏ដូចជាភ្ញៀវកិត្តិយសដែលបានចូលរួមនៅក្នុងពិធីអរិយពីពីរបស់គាត់នេះថាជាពិសេសគឺគាត់នឹងបោះសងទៅដល់អ្នកដែលមិនទាន់មានគូបាទអ្នកដែលមិនទាន់មានគូជាចាប់ការរបស់គ្នាហើយយើងផ្សងដើម្បីយកគូរៀបការចាប់ឆាកដូចគាត់យ៉ាងដែរបាទពិសេសគឺថ្ងៃពិសេសគឺអ្វីដែលសំខាន់បំផុតគឺពេលចាប់ការហ្នឹងហ្មងបាទឥឡូវនេះយើងទៅមើលទស្សនវិជ្ជានៅក្នុងកម្មវិធីមង្គលការរបស់បងសវណ្ណរធីក៏ដូចជាទីទៀតគាត់គូការមកហើយតើដឹងថាអ្នកគេនឹងទទួលបានប្រកបការនេះទេអញ្ចឹងរងចាំទស្សនាទាំងអស់គ្នាបាទអ្នកមានតំណែងទទួលបានហើយទៀតបាទ
ម្ដីផ្អែមប្រកែកលោកលោកនេះរឿងអីប្រពន្ធតាណាកើតអរគុណឥឡូវសូមជួយអ្នកនៅលាវអ្នកនៅលាវលោកណាអ្នកជុំបានបាញ់ការខ្លាអ្នកជុំការឆ្នាំខ្លាកាប់មួយមកណាវីកាប់ទឹកអ្នកនៅលាវគាត់ចាប់បានដើម្បីគាត់ទទួលបានឆាប់នៅគូស្វាមីភរិយាថ្មីដែរចំណែកអ្នកដែលមានគូក៏អាចចាប់បានដែរចាប់បានហើយក៏ប្រសិទ្ធពរជ័យបន្ថែមទៅស្រីសុស្ដីឲ្យមានសុខសុភមង្គលបន្ថែមចឹងបានថាការនេះចាប់បានទាំងអស់ដែលបងប្អូនអាចឈរមកគឺចាប់បានទាំងអស់ណាអ្នកមានគូហើយចាប់បានទៅថែមសុខសុភមង្គលបន្ថែមទៀតណាហើយក្នុងបច្ចុប្បន្ននេះគឺមានថវិកាចំនួន50ដុល្លារនៅក្នុងនេះណាឯងដឹងច្បាស់ណាស់បងបាទទៅកូនកំងប្រាប់ខ្ញុំមិនដឹងបាទចាអរគុណឥឡូវនេះសូមកូនកន្លះនិងកូនកំងបែរៀបឥឡូវយើងឲ្យបងបាទបាទសមាងការជួយតិចមកការសមាងការជួយផាត់ស្បែកតិចជើងក៏ចាប់ផាត់ការបាននេះមួយជើងគ្មានតូននេះប្រពន្ធទេមានតែស្រីតែរើអើយ៉ាណាអូគូឃើញឯងមកដើមមកជួយបាននេះមិនស្គន់ក៏ក៏មានដែរដល់ទៅទៀតពេកដែលមានគូហើយបាទបាទឥឡូវនេះយើងឃើញមានអ្នកតារាជាធៀងក៏ដូចជាអ្នកសុខទាំងបងទាំងគ្រួសារបងទាំងអស់បងអរគុណ
ប៉ុន្តែគាត់ជាអ្នករ៉េបដល់ពេលគាត់មករ៉េបចិត្តខ្ញុំគាត់ចង់ភ័យប្រិយមិត្តគាត់ឈ្មោះ Snuga នៅក្នុងក្រុមប្លេយើមានអូនថេមផូអូនរ៉យើមានវ៉ាន់ដាវ៉ាន់អីហ្នឹងប៉ុន្តែថ្ងៃនេះយើងសូមតែជុំគ្នាទាំងអស់ហើយជាពិសេសថ្ងៃនេះអរគុណមែនទែនដល់វត្តមានបងប្រុសអង្គាហ៊ុនជាក៏ដូចជាអ្នកដឹកនាំទាំងអស់ដែលបានមកជួបរួមមុននេះនិយាយអស់សូមបន្ថែមទៀតអរគុណមែនទែនសម្រាប់អ្នកដឹកនាំទាំងអស់ដែលបានមកជួបរួមនឹងជាកិត្តិយសអឺអឺអឺតែអរឲ្យបានចូលរួមថ្ងៃនេះខ្ញុំមកគោរពចិត្តមែនទេតែប៉ុន្តែនេះវាជាលើកទី1នៅក្នុងជីវិតតែបានរៀនចំកម្មវិធីទាំងអស់បាទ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 អរគុណសូមជម្រាបជូនបងប្អូនទាំងអស់បាទឥឡូវនេះអរគុណដល់ហោងហោងជិះទៅបាទមកនេះមករ៉ាប់ហើយមករ៉ាប់ហើយអូខ្ញុំប្រាប់ហើយថាស្នាដៃខ្ញុំហ្មងគ្មានណាចាប់ឈ្នះខ្ញុំទេមិនយ៉ាងពេលបងតារខ្ញុំមកតែខ្ញុំរត់បីអញ្ជុំហាត់អស់ហាត់អស់ក្រោមចាក់បន្តខ្លះខ្ញុំអូខេសុំជិះចាសុំជិះជើងជើងបងជើងសុំជើងបាទសូមជឿជាខ្ញុំកិត្តិយសដែលមានអពុសូមជឿឡើងរងចង្វាក់ស្លូទាំងអស់គ្នាផងដែរ